ចាសួស្តីបងប្អូនស្វាគមន៍មកកាន់ Channel របស់នាងខ្ញុំថ្ងៃនេះខ្ញុំមកបង្ហាញបងប្អូនអំពីរបៀបធ្វើត្រីចៀនស្រោចទឹកត្រីបុកហើយយើងត្រូវចៀនត្រីយ៉ាងណាកុំឲ្យត្រីយើងផ្ទុះហើយនឹងជាប់ខ្ទះបីកុំឲ្យត្រីយើងជាប់ខ្ទះដំបូងបងត្រូវដាក់ខ្ទះឲ្យក្តៅបន្ទាប់មកយើងចាក់ខ្លាញ់ចូលឲ្យក្តៅនៅពេលដែលខ្លាញ់ក្តៅហើយយើងដាក់អំបិលចូលបន្តិចទៅដើម្បីកុំឲ្យខ្លាញ់យើងខ្ទាតបងប្អូនត្រូវបើកភ្លើងតិចៗដើម្បីឲ្យត្រីយើងឆ្អិនល្អចាហើយនៅពេលដែលត្រីយើងក្រៀមមកខាងហើយចាំយើងប្រែវាកុំប្រែចុះប្រែឡើងនៅពេលដែលត្រីអត់ទាន់ក្រៀមគឺធ្វើឲ្យជាប់ខ្ទះចាតើតោងជាមួយតិចនិចនេះគឺបងប្អូនជាច្រើនតែគាត់ធ្វើម្ហូបជាប្រចាំគឺគាត់ដឹងហើយថាត្រូវធ្វើបែបណាដើម្បីកុំឲ្យត្រីជាប់ខ្ទះនិងខ្ទាតអញ្ចឹងណាតែគ្រាន់តែនេះគាត់តែខ្ញុំចង់បង្ហាញតិចតួចថាបងប្អូនខ្លះគាត់អត់ដែលធ្វើម្ហូបអញ្ចឹងគាត់អត់ដឹងថាធ្វើបែបណាអញ្ចឹងទៅខ្ញុំបង្ហាញនៅក្នុងវីដេអូមួយនេះចាឥឡូវយើងចាប់ផ្ដើមមករៀបចំបុកទឹកត្រីដើម្បីយកទៅស្រោចនៅពេលដែលត្រីយើងឆ្អិនគឺយើងដាក់ខ្ទឹមដាក់ម្ទេសនិយាយទៅតាក់ទងជាមួយនឹងការបុកទឹកត្រីនេះគឺបងប្អូនដាក់តាមចំណង់ចំណូលចិត្តរបស់បងប្អូនចូលចិត្តជូរប្រៃផ្អែមគឺយើងដាក់តាមនឹងអញ្ចឹងណាបងប្អូនតែសម្រាប់ខ្ញុំគឺខ្ញុំដាក់ស្ករ1ស្លាបព្រាបាយហើយនឹងទឹកត្រី2ស្លាបព្រាបាយហើយនឹងខ្ទឹមម្ទេសតាមចំណង់ចំណូលចិត្តហើយនឹងដាក់ប៊ីចេងបន្តិចផងដែរចាហើយនឹងបន្ថែមក្រូចឆ្មាចំនួន2ចំណិតតាក់ទងជាមួយកន្លែងនេះបងប្អូនអាចថែមគ្រឿងតាមចំណូលចិត្តបងប្អូនចាបន្ទាប់ពីយើងបុកទឹកត្រីរួចហើយគឺយើងទុកទឹកត្រីយើងមួយឡែកសិនបន្ទាប់មកយើងទៅមើលត្រីរបស់យើងម្ដងចាឥឡូវត្រីយើងគឺបានឆ្អិនទាំងសងខាងក្រៀមល្អមែនតើហើយគឺយើងអាចដួសត្រីយើងឡើងហើយបន្ទាប់មកគឺយើងចាប់ផ្ដើមធ្វើទឹកត្រីស្រោចតែម្ដងចាឥឡូវយើងចាប់ផ្ដើមដាក់ខ្ទះរៀងក្តៅបន្តិចមកបន្ទាប់មកគឺយើងចាក់ទឹកត្រីដែលយើងបុករួចហ្នឹងចូលហើយយើងរំងាស់វាបន្តិចទៅចាបន្ទាប់ពីទឹកត្រីយើងរៀងពុះល្អហើយយើងចាប់ផ្ដើមដាក់ត្រីយើងចូលចាបន្ទាប់ពីយើងដាក់ត្រីចូលហើយយើងដួសទឹកត្រីហ្នឹងស្រោចពីលើត្រីយើងបែបហ្នឹងរហូតទៅដើម្បីឲ្យត្រីយើងហ្នឹងចូលជាតិល្អហើយយើងត្រឡប់ចុះត្រឡប់ឡើងទៅហើយនៅពេលដែលត្រីយើងចូលជាតិល្អហើយអាហ្នឹងគឺបងប្អូនអាចដួសដាក់ចានហើយយើងអាចរៀបបន្លែញ៉ាំជាមួយបន្លែទៅសក់សាឡាត់តាមចំណង់ចំណូលចិត្តពីព្រោះអីត្រីយើងគឺយើងស្រោចទឹកត្រីបុកអញ្ចឹងគឺមានជាតិឆ្ងាញ់ល្អមែនតើហើយយើងអាចផ្ទាប់ជាមួយបន្លែផ្សេងៗបានតាមអ្វីដែលបងប្អូនចង់ញ៉ាំអញ្ចឹងណាឥឡូវហ្នឹងគឺត្រីយើងរួចរាល់ហើយបងប្អូនហើយអរគុណផងដែរចំពោះការតាមដានទស្សនាវីដេអូខ្ញុំរហូតដល់ចប់បងប្អូនកុំភ្លេចជួយចុច Subscribe YouTube របស់នាងខ្ញុំផងអរគុណច្រើនបងប្អូនជម្រាបលា